បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមានវីដេអូថ្មីបាទនេះដែរយើងមានមុខម្ហូបពិសេសគឺថាមិនបំពងជាមួយនឹងម្សៅបំពងដ៏គួរឲ្យឆ្ងាញ់បងប្អូនគាត់តែឃើញក៏ដឹងតែឆ្ងាញ់ខ្លាំងដែរបងប្អូនសាច់លឹងក្រហមញៀមតែម្ដងបាទគ្រាន់តែឃើញក្បាលវីដេអូប៉ុណ្ណឹងហើយបងប្អូនទាំងអស់គ្នាមិនបាន follow page ឬក៏ share វីដេអូទេបាទឬក៏ like page ទេបាទអស់សង្ឃឹមឲ្យខ្ញុំបាទឥឡូវចូលមកកាន់វីដេអូតែម្ដងជាដំបូងឡើយក៏ពួកយើងធ្វើការជ្រៀកសាច់ហ្នឹងបងប្អូនហើយសាច់មិនហ្នឹងយកឡាបមិនទិញពីផ្សារអាហ្នឹងគេមានហៅឡាបទេបាទផ្លូវបាទខ្ញុំទិញតែ2ផ្លូវទេបងប្អូនអស់5000យកមកធ្វើមុនបំពងហ្នឹងឯងឥឡូវខ្ញុំមានកំបិតមួយបាទឥឡូវជាសាច់វាសិនណាបាទនេះចាច់យើងហែកវាមកដើម្បីប្រឡាក់គ្រឿងទៅបញ្ចូលជាតិបាទបងប្អូនក៏ឃើញគ្រឿងក៏គិតមើលនោះថាយើងវាឆ្ងាញ់បំប៉ុណ្ណាថ្ងៃឥឡូវអ្នកនរគ្នាខ្ញុំចាប់ដើមលាយគ្រឿងហើយខ្ញុំចាក់ម្សៅស៊ុបចូលបាទហើយអានឹងម្រេចបងប្អូនហើយបន្ទាប់មកអានឹងរ៉ូឌីជាមួយនឹងស្ករបងប្អូនហើយអាមួយចានទៀតហ្នឹងម្សៅស្រួយហើយម្សៅស្រួយមកទៅដាក់ទេបាទខ្ញុំប្រឡាក់សាច់មាន់ឲ្យទុកវាចំនួនរយៈពេលរហូតដល់កន្លះម៉ោងសិនបងប្អូនទាំងអស់គ្នាហើយចង់និយាយថាយើងពុះពងទាជា2ហើយដាក់ពងទាចូលមកក្របទៀតតើបងប្អូនហើយពងទាយើងកលុកវាជាមួយគ្នាតើបាទហើយប្រឡាក់វាទុករយៈពេលរហូតដល់កន្លះម៉ោងបងប្អូនដើម្បីវាចូលជាតិហើយបន្ទាប់ពីខ្ញុំទុកកន្លះម៉ោងហើយបាទយកវាមកប្រឡាក់ជាមួយម្សៅស្រួយតែម្ដងទៅនិយាយថាម្សៅស្រួយនេះបាទបោះថៃបងប្អូនខ្ញុំអត់បង្ហាញឲ្យឃើញទេបាទខ្ញុំខ្ជិលបង្ហាញបាទឥឡូវខ្ញុំប្រឡាក់ហើយបាទហើយបន្ទាប់ពីយើងប្រឡាក់ហើយបាទខ្ញុំថតឲ្យត្រង់នេះមើលបន្តិចទៅហើយបន្ទាប់ពីថតឲ្យមើលត្រង់ហ្នឹងហើយបាទយើងចាប់ដើមយកខ្ទះមកចាក់ប្រេងឆាចូលបាទហើយកុំភ្លេចបើកភ្លើងផងបាទប្រយ័ត្នអត់ឆ្អិនហើយបន្ទាប់ពីយើងដាក់ខ្លាញ់ចូលយើងចាប់ដើមដាក់ខ្ទឹមចូលបន្តិចទៅបាទឲ្យបីវាឈ្ងុយបន្តិចណាបងប្អូនហើយបន្ទាប់ពីខ្ទឹមវារឹងក្រហមបន្តិចហើយបាទខ្ញុំដាក់សាច់ដែលយើងប្រឡាក់គ្រឿងហើយមិញដាក់ចូលតែម្ដងទៅហើយយើងចៀនយើងដាក់បំពងវារយៈពេលកន្លះម៉ោងបងប្អូនយើងមើលតើវាក្រហមហើយយើងចាប់ដើមប្រែវាតែម្ដងហើយមិនទុកវាមកភ្លាទៀតបាទចាំមើលទស្សនាទាំងអស់គ្នាទៅហ្នឹងហើយទាំងអស់គ្នាដាក់សាច់ចូល1ដុំទៀតទៅហើយសាច់2ដុំយើងកាត់លើកើត4ដុំបងប្អូនឥឡូវនេះវាឡើងក្រហមហើយបងប្អូនយើងទុកវាយូរខ្ញុំកាត់អាយូរបានទុកយូរទេបាទយើងប្រែវាតែម្ដងទៅអ្នកទាំងអស់គ្នាគាត់នឹងឃើញដើមវីដេអូមកដឹងតើល្អយ៉ាងណារសជាតិគឺឆ្ងាញ់មែនទែនមើលតបងប្អូនពើឡើងក្រហមតែម្ដងអ្នកណាឃើញក៏ចូលចិត្តដែរហើយហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំប្រែវាជា2បាទយើងចាប់ដើមប្រែវាហើយយើងទុកវាបានទុកទៀតបាទជៀនបំពងរហូតដល់វាស្រួយបាទឆ្អិនមកយូរក្រិនបងប្អូនហ្នឹងហើយឥឡូវវាឆ្អិនហើយបងប្អូនតិចទៀតខ្ញុំស្រង់វាដាក់ចានហើយណាហើយជាមួយយើងស្រង់វាដាក់ចានទាំងអស់គ្នាបាទហើយពេលទៅស្រង់ដាក់ចានហើយយើងចាប់ដើមញ៉ាំវាតែម្ដងទៅហើយសម្រាប់អ្នកទស្សនាបាទសូមអរគុណច្រើនដែលបានចូលរួមទស្សនាក្នុងវីដេអូនេះកុំភ្លេចជួយ share វីដេអូនិង like page និង follow page របស់ខ្ញុំម្នាក់មួយផងបាទហើយសម្រាប់វីដេអូនេះដែរសូមផ្ញើជូនដល់ធីមយើងបាទធីមថតជូក៏បានទីណតជូក៏បានធីមយើងដែលនៅជិតហ្នឹងក៏បានបាទខ្ញុំតិចទៀតខ្ញុំបង្កើតធីមស្រាសមួយនេះគេមានធីមណតជូខ្ញុំប្រហែលជាធីមស្រាថ្នាំហ្នឹងមើលទៅហើយវីដេអូនេះដែរខ្ញុំចំណាយលុយអស់5000បងប្អូនទិញសាច់2ដុំយកមកចៀនហើយគ្រឿងរបស់យើងសុទ្ធតែមានស្រាប់បាទហើយគាត់តែឃើញក៏ដឹងថាធីមយើងនឹងសប្បាយចិត្តតែម្ដងហើយថ្ងៃនេះបាទធីមនៅតែឯងបងប្អូនអត់បានជុំគ្នាទេបាទហើយជាមួយខ្ញុំភ្លក់ជាមួយទឹកម្ទេសបាទទឹកម្ទេសខ្មែរទៀតបងប្អូនអើយរសជាតិឆ្ងាញ់តែម្ដងគាត់តែមើលមុខក៏ដឹងតែឆ្ងាញ់ដែរបងប្អូនអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតបាទ See you again bye bye ហ្នឹងហើយផ្លេចទាំងអស់គ្នាបាទវីដេអូនេះដែរផ្ញើជូនទៅធីមថ្នត់ជូទាំងអស់បាទសូមអរគុណបាទសូមជម្រាបលាជួបគ្នាវីដេអូក្រោយ